ผมจะมีสู้บองปนผมมาสาจิตทำไมบองปนตะครองสกนังกาสกนังไงบองปนทำไมให้ทั้งนี้ขย่มยืนบอกว่าคนแฟนติบองปนทำไมให้ส้มปลาพี่อัดสารทอตัดดามีองค์ทองเทียบนี่แค่สารเพียบฮะดีมาคนแฟนสารเพียบไหวจังไหมฮะบ่เชียบรถเป็นแต่นี่ห้ามเป็นแต่นี่ไว้ประเชียบรถก็เทียบประเชียบรถจับจองประเชียบจับจองประเชียบรถดักกบนี่แค่สารเพียบไหวนะสารเพียบบางปุ๊กขยายนี่ดีมาทองเทียบพญาคนแฟนจิตเซลให้ขมายคือเสียงมึงอาจจะบอกบอดเชียดแม่บุหงไข่ฮะบักงอมบัดเต้จับจองขมายเองกำเรื่องกำแหงขมายเองฮะจังเหมือนฮะดึงมาทอกเทียบบัดซากเกย์หายบัดคลังจังไงอ้อยมันอมละอ้อยปั่นแต่มาขมายไอ้ที่ฮะทอกเทียบคนแฟนให้ปั่นมันไตแบบเพลย์มุจิมุนเลยบังราคนแฟนฮะดอนนาทีฮะสีประไข่ประชีพรถบังราปุอาจุนกอดเชียดจอยหมายให้ทั้งนี้ขยมกอดบรรยาพันยุบนาบังไหมทั้งนี้ขอขยมบรรยาพันยุบนาได้มาตกเวทีเวทีมาพลิ้วสับจอยมาประกาศอนาคตรอคนแฟนจะตายอนาคตรอคณะประชาชนอนาคตรอจุดกำจิตจุดด่าหอยเอาแต่ขมายคตรอจุดดอกเดียบจุดด่าหอยมาตกเองพวกขยมการเปลี่ยนเนี่ยเนี่ยโทษตรองขยมการเปลี่ยนเนี่ยสนาจิตขยมการเปลี่ยนเนี่ยสารัญญาทว่าบาดเนี่ยขมายนาแต่คตรอจุดดอกเดียบขมายนาบัญชีการเปลี่ยนทว่าอันนั้นจุดด่าหอยให้ขยมปรับบังพงขมายตัวเนี่ยบ่ขยมในยุคปีอัศรทว่าสมบองพงษ์นาเชื่อศิลป์ชีสไลของได้สักชื่อชื่อจับไปได้สักชื่อชื่อจับระบบได้ช้าเนี่ยได้สักทำไมชื่อชื่อชื่อจับในคลั่งดังเชื่อมปราบจะอัศรทอได้สักระบบได้ช้าทุนสั้นน่ะมีเธอดักขมายมีคลาบองพงษ์ไม่เคยไงบองพงษ์ไม่เมื่อต่างมาในสังคมเฟซบุ๊กยังเคยไงทอกเทปจอยใหม่วิเธอบักขมายทอกเทปยังแต่เอาเชื่อมดีก้นยังไม่เอาเชื่อมดีก้นก็มาเจมันได้สักเชื่อมเจខ្ញុំមានមូលហេតុដែលសាខ្ញុំជេរខ្ញុំមិនជឿចាប់បងពួកខ្មែរអញ្ចឹងខ្មែរយើងគួរចង់ធ្វើឲ្យគួរយល់ចំណុចហ្នឹងហើយហ៊ុនសែនល្អអត់ហ៊ុនសែនមានល្អទេវាគិតតែបាក់ពួកគ្នាវិញទេវាមិនខ្វល់ប្រជាពលរដ្ឋប្រជាពលរដ្ឋយ៉ាងម៉េចវាអត់ខ្វល់ទេមានតែពួកវាបញ្ជាបន្ត្រីក៏អត់បាច់ខ្លួនទៅធំហើយធាក់ប្រជាពលរដ្ឋចាប់ចងប្រជាពលរដ្ឋដូចជាលោកគ្រូលោកគ្រូឲ្យរងឈុនអញ្ចឹងគាត់មិនតន់ធ្វើឲ្យខុសចាប់ប្រកាន់គាត់ចាប់គាត់ពន្ធនាគារច្បាច់កគាត់ទៅខ្លួនសាំងឡានណាគេអត់នឹងច្បាប់សុខឯងហ៎ច្បាប់ទុកខ្មែរចឹងមែនហ៎បោះជាប្រុសខ្លួនឯងថប់ធាក់ច្បាច់កដូចជាលោកគ្រូខ្ញុំឈុនគេមានអរុភាពឃើញខ្ញុំឃើញរូបភាពហ្នឹងខ្ញុំជឿចាប់មកហ្នឹងនេះបើមិនជឿខ្ញុំអរុភាពមើលកុំឲ្យខ្ញុំថាថាខ្ញុំមុនខ្ញុំធ្វើໄວមួយខ្ញុំមានផតាំងហើយពួកអាចពួកអាចឆ្កែក្នុងស្រុកមួយចំនួនទៅគាត់ត្រហ៊ុនសែនហ៊ុនសែនល្អណាស់ទៅហ៎ហ៊ុនសែនធ្វើបាក់ខ្មែរប៉ុណ្ណឹងហើយពួកឯងមានភាក់ខ្លួនមែនណាពួកអាចបត់ជាតិពួកអាចឈូតពួកអាចឆ្កែក្នុងស្រុកថោកទៀបចុយតែមកថោកទៀបបងប្អូនខ្មែរខ្ញុំក្តៅកាហាយវាផែផ្នែកចឹងក្តៅកាហាយចុយមកញញភ្លាវនេះបងប្អូនខ្មែរមើលសន្តិភាពនេះសន្តិភាពអាហ៊ុនសែនមើលឲ្យបងប្អូនខ្មែរនេះសន្តិភាពនេះឯងប្រទេសពិសេសតបតៃហ៎ចាប់ខ្មែរឯងដាក់ពន្ធនាគារហើយជឿមើលសកម្មភាពរបស់បងប្អូនល្អទេហ៎សន្តិភាពកបាល់ឯងមែនដូចមកថោកទៀបដូចមកហ៊ុនសែនដូចមកចុយមកហ៎ដឹកនាំទៅប្រភើចឹងមែនណានេះបងខ្មែរលោកគ្រូរងឈុនគាត់មិនតន់ធ្វើໄວខុសទេគាត់ធ្វើល្អដាក់ប្រជាពលរដ្ឋគាត់ជួយកម្មកកម្មការនីហើយគាត់ជួយមើលព្រំដែនព្រំអីល្អណាស់បន្តែអាក្បត់ជាតិហ៊ុនសែនបំភ្លៃបំភ្លើសគាត់ចាប់ប្រកាន់គាត់ឲ្យតឡាការចាប់ខ្លួនគាត់នេះហេសំផ្ដាំពួកឯងធ្វើច្បាប់ធ្វើស្តង់ដារមួយហងកុំធ្វើស្បាត់ស្តង់ដារការពារជនបដិការការពារអ្នកមានអំណាចស្រាប់ហើយច្បាប់ទៅមើលច្បាប់ប្រទេសគេហងច្បាប់ប្រទេសគេគេជិះកាងពីមកជៀបរត់គេគេជិះកាងពីអ្នកដែលហ៊ាននិយាយឲ្យរឿងសង្គមការបិទកាងពីរឿងអញ្ចឹងដូចថោកទៀតចុយតែមកថោកទៀតនេះឡើយខ្ញុំលាប់អភ័យមិនអានទៀតរឿងព្រមដែរឬបច្ចេកទេសអញ្ចឹងអ្នកបច្ចេកទេសគេធ្វើគេចេះមើលផែនទីរងឈុនមានចេះមើលផែនទីណាកាន់កណ្ដោះមកសន្លឹកអញ្ចឹងចេញសេចក្តីចេញសេចក្តីប្រែងការមកតែព័ន្ធរឿងដែរខ្ញុំក៏ចង់ប្រាប់អភ័យបណ្ណៈដែរណាបើរឿងបច្ចេកទេសដែលសាហ៊ុនសែនឯសាពួកហែងចេះមើលផែនទីអញ្ចឹងបានយូនឈ្លៀបភៀមលិបលិបបំពេញទៅដីខ្មែរហ่าពួកអារងងខ្លៅហ่าខ្ញុំបច្ចេកទេសគេធ្វើអាផៃបណ្ណៈដែលសាហ៊ុនសែនឯសាប៉ពួកមន្ត្រីហ៊ុនសែនចេះមើលផែនទីអញ្ចឹងបានយូនឈ្លៀបភៀមទៅដីខ្មែរហ่าដូចជាកោះត្រល់អាណាកាន់កាប់យូនកាន់កាប់ហ่าពីមកថោកទៀបលុយមកថោកទៀបហ่าផៃមែនណាហើយកុំទ្រអាហ៊ុនសែនមែនហ่าអាប្រកាសមុខអាចង់បានអាលុកក្បាលយូនអាលុកក្បាលហ៊ុនសែនប្រទេសជាតិជន
អាអីគេអាអាធ្វើយូនលោកប្រមេតទៅដីខ្មែរតាហ៊ុនសែនល្អមែនដូចមកថោកទៀតថ្ងៃកុំលុកក្បាលហ៊ុនសែនកុំលុកអាក្បាលខួកកុំធ្វើខួកអីលុកខួកអាយុណាដូចមកចុយម៉ៃខ្ញុំមិនចង់ជាមនុស្សចាស់បងខ្ញុំខ្ញុំមិនចង់ជាមនុស្សចាស់ទេតែចាស់បំភ្លើខ្ញុំដាក់ឲ្យអីអីបងប្អូនឯងបើពេលពរត់ជេរវាទៅថាពួកអាខ្លៅថាពួកអាខ្លៅជេរវាហើយថាថាពួកអាខ្លៅយះថាពួកអាខ្លៅជេរវាដែលសារពួកឯងនិយាយទៅជាបផ្លើបានប្រជាពរត់ជេរឯងប្រហែល 100k ហើយមើលប្រហែល k ហើយតែមើលខមមិនឯងអញក៏ជេរឯងដែរក្បាលខ្ចាស់អញក្មេងតែអញអត់គ្រូបាយបោះអាចាស់ធ្វើល្អអញអញនេះទេអញប៉ះពាល់ឯងបោះចាស់ឯងបំភ្លើដាក់ឲ្យដូចមកថោកទៀតបងប្អូនខ្មែរគេថាលោកគ្រូរងឆុនអត់ចេះមើលផែនទីទេតែពួកគណៈបកប្រជាជនចេះមើលផែនទីតែសាសពួកអគណៈបកប្រជាជនចេះមើលផែនទីចឹងហ្នឹងបានយូនលោកអំពីទឹកដីបានដូចមកថោកទៀតខួរជាប្រាខុំក្រុងចាស់ឲ្យមកក្មេងជេប្រាបាយឲ្យបើភ្លឺចុយមកបើភ្លឺដូចមកថោកទៀតអភ័យវាណាហ៎អាហ៊ុនសែនឯងប្រហែលថ្ងៃពីមុនប្រាបាយពីមុនឯងកុំស្រោឯងពីមុនឯងមើលភ័យឯងឃើញឯងឡាយវីដេអូមើលពួកមើលភ័យឯងអញមើលពួកមានភ័យឯងអញចង់ដាំអញចង់តាមដាំរឿងភ័យឯងថានិយាយរឿងប៉ិតអត់បើនិយាយរឿងប៉ិតអញគ្រប់ត្រូលតែឥឡូវឯងជិះពីគុកមកភ្លាវកើវាមិនចូលគុកបងប្អូនកើវាជុំជន់ចូលគុកវាធ្វើល្អជួយសង្គមជួយប្រុតខ្មែរដល់ពេលជិះពីគុកមកម៉ែភ្លាវបាត់ហើយឌីម៉ែថុកទៀតអានឹងសង្ស័យលុកក្បាលលុកក្បាលហ៊ុនសែនឯងឌីម៉ែថុកទៀតចុយម៉ែមកចោតលុកគ្រូរងឈុនចេះមកផាន់ទីអត់ដឹងរឿងអីទេអឺមើលបានឃើញបានមកសល់យុគមិញហ្នឹងឯងនេះចូលមកជឿខ្ញុំច្រើនខ្ញុំថាឲ្យជឿចុះពួកឯងវាជាខួរក្បាលពួកអាខ្លៅជឿចុះខ្ញុំថាអំភ្លើគេជឿឯងហ្នឹងដោយសារឯងវាប្រកាសមុខជាមួយហ៊ុនសែនទៅគ្រប់គ្រងអាជនបភ្លើអាគ្រប់គ្រងអាជនគាត់ជាតិអាគ្រប់គ្រងអាជនកាត់ដីយូនណាលោកគ្រូនឹងឈុនណាប្រាប់ឯងគាត់ធ្វើល្អណាគាត់ចេះមើលផែនទីណាគាត់ចេះជួយប្រកម្មកកម្មកនេះនេះហ្នឹងគឺសួរបងជើងខ្មែរបងជើងខ្មែរថ្ងៃគំលត់អាអីគេអានេះអភ័យវណ្ណនេះក្បាលខ្ចាស់ឲ្យមកភ្លើជួយមកភ្លើហ៎ដែលសារឲ្យនិយាយមកភ្លាវបានគេមកគ្រប់ត្រអាមកភ្លើលោកគ្រូនឹងឈុនណាគាត់ធ្វើល្អណាប្រាប់ឯងធ្វើល្អដាក់ប្រជាពលរដ្ឋខ្មែរធ្វើល្អដាក់កម្មកខ្មែរហើយគាត់ធ្វើល្អចេះការពារទឹកដីវត្តភូមិដោយសារគាត់ជាកូនខ្មែរគាត់ការពារដូចប្រកបជាពួកឯងឯងហើយឈាមខ្មែរខូក្បាច់ខូខ្មែរប៉ុន្តែអត់ចេះឈឺឆ្អាទឹកដីឯងទឹកដីយូនរបស់ពំពេញយ៉ាងមិនខ្លះហើយធ្វើដឹងធ្វើមិនលឺដូចគាត់ទៅលេងក្តោអាហ៊ុនសែនអាភ្លើហ៊ុនសែនហ៎ហ៊ុនសែនប្រហែលហ៎ហើយអាចជប់កាន់និយាយថាអ្នកជេរសិតពួកអាគេពួកអាហ៊ុនខ្លៅពួកអាប្រាទុសាក់ខ្ចាស់អញប្រាប់ហើយណាហើយមានប្រព័ន្ធហ្នឹងគុំទៅមើងងាកទៅមើងងាកគេគេប៉ាទូរស័ព្ទខ្ចាស់យ៉ាងណាក៏ដោយក៏គេមានតម្លៃដូចគាត់ជាពួកហែងឯងពួកហែងប៉ាទូរស័ព្ទតម្លៃរាប់ពាន់ដុល្លាររាប់រយដុល្លារគាត់បើជាងពួកដែរខមមិនជាអាយទូរស័ព្ទអាខ្ចាស់ហ្នឹងហៅទូរស័ព្ទគេតម្លៃថាទូរស័ព្ទគេតម្លៃ100,000 200,000ក៏គេមានតម្លៃគេចេះឈឺអើសង្គមគេដឹងអ្វីខុសដែរនេះគាត់ជាងពួកអាទូរស័ព្ទខ្លះឯងពួកហែងប៉ាទូរស័ព្ទតម្លៃរាប់ពាន់រាប់រយដុល្លារប៉ុន្តែខូឆ្កែសុទ្ធបាក់ខូឆ្កែបើជាពលរដ្ឋគេប្រើទូរស័ព្ទថោកក៏ដោយក៏ជារឿងរបស់គេកុំទៅមើងងាយគេថ្ងៃគង់អាំងមានឡានជិះអា507កុំទៅមើងងាយគេនឹងជំនឿសុខភាពផងថ្ងៃនេះសំលុតអាផៃរតនៈនេះរតនៈនេះគិតមើលបើជាពលរដ្ឋបានប្រើឲ្យហើយគេប្រើទូរស័ព្ទខ្ចាស់យ៉ាងម៉េចក៏ដោយក៏ជាសិទ្ធិរបស់គេកុំមើងងាយញាក់គេទេគេប៉ាទូរស័ព្ទចាស់គេដឹងគេមានផលប្រយោជន៍គាត់ជាងពួកឯងឯងប៉ាទូរស័ព្ទតម្លៃរាប់រយដុល្លារប៉ុន្តែរឿងទឹកដីបាត់រឿងទឹកដីបាត់ពួកឯងធំឡើងធំលឺតើអ្នកដែលអ្នកទូរស័ព្ទប៉ាទូរស័ព្ទអោអោនគាត់ដឹងគេយូនលើកបំពេញយូនចុះសុខខ្មែរខុសច្បាប់គាត់យល់ហើយមានរ៉ៃប៉ាទូរស័ព្ទខុសស្តង់ដាប៉ាទូរស័ព្ទតម្លៃរាប់ពាន់រាប់រយដុល្លារប៉ាខុសស្តង់ដាឯងក្រុមអាជីវពួកដែលអ្នកក្រមកសុខខ្មែរអ្នកក្រសុខខ្មែរប្រាប់ឯងគេប៉ាទូរស័ព្ទថោកមែនតែគេដឹងរឿងសង្គមណាស់ប្រាប់ឯងអាប្រភ្លើដូចមកចុយម៉ៃខ្ញុំចង់ជឿនៅចាស់ទេបងប្អូនខ្មែរខ្ញុំចង់ជឿទេហើយអ្នកជឿខ្ញុំនឹងសិនពួកអាខ្លាំងខួរក្បាលសិនថាអាចរៀនបានចំណេះដឹងតិចតួចណាមានទូរស័ព្ទចាស់មួយយកមកអង្គុយចាំខមមិនជឿអូឲ្យតែខុសគោលសនៈវាហើយឲ្យអញ
อันปลาใบแต่สายนี่ยีคอนโทรลฮอนซังเป๊กคอนโทรลอักขระเป๊กบางกิจใจอันปิดเจ้าไล่ยังอันก็ใจได้สายเข้าทศนะแต่สายนี่ยีมาเข้าทศนะอันไอ้ที่คอนโทรลฮอนซังแต่จอดลูกชนวัวเอ้ยลูกครัวนี่ฮะจอดประกันก็ตัดเข้าเนี่ยเอาตลาดการจับก็ตัดกงเตอร์ก็แบบเลยเต้าก็มาเท่าเทียมก็บำเพ็ญชีวิตก็บำเพ็ญสังคมเลยฮะโดยมาเท่าเทียมมีก็ได้ช่วยประชีพประวัติมีก็เจ้าเมื่อพร้อมแต่งมีผู้หายนี่อาบเพลคู่กบ้าชกายสุดคู่กบ้าน้ำปลาไว้เนี่ยเรียนเช็ดดังส่งอาชีพปลาคู่นี่ห้องคู่ไว้ห้องกบ้าชาหอยชัดงดตัวไว้หอยเอาเช็ดดังสุ่มกุมเช็ดพ่อเอาเช็ดดังเอาไว้ดังข้อห้องปลาไว้คนใบคนยังชิงอันใช่ไหมอันดินติดใบยังปลาไว้อันดินติดใบยังปั่นแต่ดังเอาไว้ข้อตรึงอันมันตายตายดำเกลี่ยคนใส่ในบัตรเชียร์แต่อาบเพลมันยิ่งพลิ้วให้กิจกบ้าไหลใหญ่กดดังไงกิจกบ้าไหลสุดสหายนี่ยิ่งพลิ้วนี่บางพวกไหนสัตว์สัตว์ทำไรอยู่อ่ะชนได้ยังรักมันนะไอ้ก็อาบเพลือยังงงตบก้นไอ้จะก้นเตะมันจะก้นอัดโยกาปัจจุบันใหญ่เนี่ยบางพวกไหนจิตชาลูกครูโดนชนนั่งบําเพลิพอปกเพลิบําเพลิปัวเมียนนี่มันปัดด้วยมาเท่าเทียมกว่าได้นี่ก็ปัดดําใบឲ្យปรกฝ่ายยังอยู่ดังปันตาคนใสเนี่ยอ่ะบําเพลิเนี่ยตึกใบบัดเธอมันดังเธอมันดังเธอมันลึกหายบําเพลิได้ตึกคอมตราคนใสเนาะด้วยมาจอยไม้อภัยวนะกบ้าខ្ចាស់กบ้าក្មេងជាប្រាប់ដូចមកថោកទៀតហើយខ្មាជឿសៀងអត់ទៅដល់កបាវិញហងវាកបាខ្ចាស់ឲ្យកុំងក់ដែលអមាច់កុំកុំពួកថៃហ៊ុនសែនលុយទីងទូចកុំតែគំត្រហ៊ុនសែនកាប់មុខកុំលើកហ៊ុនសែនប្រហើយហ៊ុនសែនបំផ្លាញជាតិទេហ៊ុនសែនបំពុះសង្គមទេមិនមែនលោកលោកគ្រូឈុំវុនទេប្រាប់ឲ្យហើយវាមកថោកទៀតអញចង់ជួយឯងណាបាទឲ្យតែឲ្យតែគេនិយាយការពិតគេបោកស្រីសិតតែគេបាទក្រពើមែនអាចដូចមកថោកទៀតគឺដែលសារឲ្យគ្រប់ត្រួតពងហ៊ុនសែនចឹងឯងបានគេជាក្បាលឯងបើឯងនិយាយគុំគុំគ្រប់ត្រួតអាហ៊ុនសែនគេមិនជាក្បាលឯងណាបើភ្លឺវាមកថោកទៀតអញប្រាប់ឯងណាអញក្មេងឯងឯងមិនចង់ប៉ះពលឯងឯងដែលសារឲ្យខ្ញុំឯងទៅហែងពេកអាហ៊ុនសែននំម៉េះបំផ្លាញនេះខ្លះឯងមើលហងមើលហ៊ុនតែបំផ្លាញគ្រប់ឆាប់អាយ៉ាងបំផ្លាញទឹកដីដឹកនាំប្រទេសចាប់ចងប្រជាពលរដ្ឋដាក់គុកមិនមែនដល់ល្អហ่ะដោយម៉ែបើភ្លើអាក្បាលខ្ចាស់នេះខ្ចាស់ក្បាលខ្មែងជេរអាបើភ្លើហើយខ្មៅជិះសៀហងទៅដល់ក្បាលជួយម៉ែហងអាក្បាលខ្ចាស់ហងគេជេរវាគេមានហេតុផលបងប្អូនគេជេរមានថាមានហេតុផលដែលសារទៅយកវិធីបំភ្លាវគឺថាគេពួកអាជេរវាសិពួកអាខ្លៅសិពួកអាខូក្បាលអាចថ្ងៃខូក្បាលមិនអាចយោដោយម៉ែថោកទៀតតែមិនខ្លៅយោតែសាយមិនខ្លៅចឹងបានយូនលៀបលៀបតបាក់ទឹកដីកម្ពុជាក្រមបានតែសាហើយមិនខ្លៅចឹងបានហើយយូនលៀបទឹកដីកោះត្រល់បានតែសាយមិនខ្លៅចឹងឯងក្ដួយម៉ាថោកទៀតក្ដួយម៉ាចុយម៉ៃប្រយ័ត្នហើយតែភ្លឺប្រាប់ហ៎ហ៊ុនសែនមិនភ្លឺទេមិនអងបើភ្លឺហ៎បើភ្លឺមិនខ្លះមើលអងបើឯស្នេហាជាតិក្បាលពួកឯងហ្នឹងហ៎ស្នេហាជាតិកពុទ្ធហើយស្នេហាជាតិកពុទ្ធអាខ្លៃអីណាក៏មិនពូតបអ្នកហ្នឹងគេបញ្យល់ឲ្យយល់រឿងព្រំដែនមែនរឿងគ្រាន់តែជិះម៉ូតូតាមព្រំដែនណាក៏ថតរូបមកប៉ុស២ប៉ុសមកបរោះថាអញស្នេហាជាតិទេតែហ៊ានគេនៅការពារព្រំដែនមើលអូម៉ែមកយីភ្លាវយីភ្លាវភ្លើចុយមកបើភ្លើហ่ะនេះយកបើដូចឆ្កែមកឯងហ่ะកែហ៎វាមកអាគូឆ្កែធ្វើជាមនុស្សធ្វើឲ្យជាដឹងរឿងអ្វីខុសត្រូវផងអាបើភ្លើញញញមកភ្លាវបងប្អូនខ្មែរវាទៅនិយាយភ្លាវចឹងអាណាគ្រប់ត្រវាបើជាពលរដ្ឋស្ទើរតែ 100% ហើយគ្រប់ត្រលោកគ្រូលងឈុនគាត់ចេះការពារមើលព្រំដែនចេះការពារប្រជាពលរដ្ឋចេះការពារកម្មកកម្មគីនឹងជាមសុបងបងស្រីនៅសាររំដែរខ្ញុំបងខ្ញុំថ្ងៃនេះខ្ញុំដាក់ក្បាលអាផៃវណ្ណនេះបងបងស្រីវិទឹះពេកនេះគំត្រូលអាហ៊ុនសែនពេកវិទឹះលោកគ្រូជនអត់ចេះមើលផែនទីបាទក្តាស់មួយចាំមើលជាអាសញ្ញាដែលសាបនឹងអមហ្នឹងនេះចាប់ប្រកាន់លោកគ្រូជនថាចេះមើលអីបើពួកឯងចេះមើលចឹងមិនអោយអាខ្ពើយូនតបាត់ស្ដីឯងបើអាហ៊ុនសែនចេះមើលស្ដីចេះមើលផែនទីចឹងមិនមែនអាយុនលើទឹកដីកោះត្រល់បានទេដោយមកថកទៀតកូនខ្មែរក៏ចង់ចាំឯងកោះត្រល់គឺជាកោះត្រល់ខ្មែរមិនមែនកោះត្រល់យូនទេ
ណាដែលសាងពួកអក្សរបព្វជិជនចេះដឹងចឹងឯងបានលើកពំពេញបានដល់ពេលគេនិយាយគឺការប៉ិតចោលប្រកាន់លិពណ៌គេចាប់គេដាក់ពន្ធនាគេអាចធ្វើចឹងសមអត់ណានេះប្រទេសសន្តិភាពសន្តិភាពតែឯងម៉ែឯងកុំចោលខ្ចីអើប្រហែលណាកុំលឹករហុនផែនពេកប្រាប់កុំលឹករហុនផែនពេកអាភ្លើងណានេះសន្តិភាពម៉ែឯងណាចាប់គេនិយាយការប៉ិតចាប់គេដាក់គុកគេនិយាយការប៉ិតអញចាប់ប្រកាន់គេយកច្បាប់នេះអាច្បាប់មួយច្បាប់នោះបើសិនគណៈបកស្គូជិតជាប់ជាប់ឆ្នោតមែនណាខ្ញុំមិនឲ្យគណៈបកសុភាពតាច្បាប់នោះនេះអាច្បាប់ចោលប្រកាន់នេះព្រោះអាច្បាប់ចោលប្រកាន់នោះសុខខ្មែរឃើញអ្នកយោបាយអ្នករីគុណឬសង្គមជាតិចាប់គេរហូតចោលរហូតបើសិនគណៈបកស្គូជាប់ណាខ្ញុំមិនឲ្យប្រាច្បាប់នោះបងប្អូនខ្ញុំមិនឲ្យប្រាច្បាប់នោះទេព្រោះអាច្បាប់នោះធ្វើឲ្យខ្មែរជាប់គុកអាច្បាប់នោះធ្វើបាក់ខ្មែរអញ្ចឹងខ្ញុំមិនឲ្យមានច្បាប់នោះទេហើយច្បាប់នៅមានតាទីប្រមាណទេអាច្បាប់ចោលប្រកាន់នោះគាត់តែគេនិយាយការប៉ិតចាប់កាងគេអូអានេះពោះសង្គមអូចាប់គេដាក់គុកអូគាត់តែលោកគ្រូឈុនការពារកម្មកកម្មការនេះគាត់តែមើលព្រមដែរទិញទូចអូចាប់គាត់ចាប់កាងគាត់ថាគាត់ហ្នឹងផុសព័ត៌មានមិនប៉ិតបំពល់សង្គមពោះសង្គមម៉ែឯងហ៎យូរលេខដីប៉ុណ្ណឹងហើយព្រោះឯងមានភ្នាក់ខ្លួនទេអត់ភ្នាក់កំណើទេលោកគ្រូហ្នឹងគាត់ឲ្យគាត់ខ្សែព័ត៌មានគាត់ដែរនេះទេគាត់ខ្សែនឹងប៉ិតណាមានតែពួកអំភ្លើទេបំភ្លៃគាត់ហ្នឹងចង់ចាប់គាត់ដាក់ពន្ធនាគារអញ្ចឹងសុំរបបហ៊ុនសែនសុំដោះលែងហ៊ុនដល់គ្រូលោកគ្រូនឹងឈុនទៅសុំដោះលែងទៅព្រោះគាត់មានកំហុសទេហើយសុំពោះជាប្រក្រតីខ្មែរយើងត្រូវតស៊ូដើម្បីទាមទារឲ្យរបបហ៊ុនសែនដោះលែងលោកគ្រូនឹងឈុនព្រោះគាត់អត់មានកំហុសទេអ្នកដែលកំហុសគឺហ៊ុនសែនបងប្អូនខ្មែរគឺបាក់ពួកក្រុមហ៊ុនសែនទេប៉ុន្តែពួកវាបំភ្លៃបំភ្លើសដើម្បីប្រមូលបកាច់គាត់ដើម្បីចង់ចាប់គាត់ចង់ចាប់អ្នកស្មោះត្រង់ប្រាប់ឯងរបស់ហ៊ុនសែនប្រជាពលរដ្ឋគាត់លេងល្ងងឯងប្រាប់ឯងពីមុនបញ្ហាឯងពួកក្រុមឯងចាប់ប្រជាពលរដ្ឋថាល្ងងខ្លៅណាប្រជាពលរដ្ឋឡើយគាត់មានទស្សនៈអ្នកខ្លះមានដាក់មួយគ្រឿងពីរគ្រឿងគាត់ដឹងឯងព្រោះមានឡាយគាត់ឯងមិនចាំងភូតផៅគាត់ទេអ្នកណាខុសអ្នកត្រូវគាត់មានឆៃឯងហ៊ុនសែនឈប់បានទៅហើយសុំហ៊ុនសែនចិត្តដល់លែងហ្នឹងឈប់ចាប់ខ្មែរដាក់គុកឈប់ចាប់ជាប់ខ្មែរព្រោះយើងជាខ្មែរនិយាយត្រូវអូនទូស៊ូងាក់កូនចាស់បងនេះខ្ញុំនិយាយការអត់និយាយការពៀអ្នកណាបងខ្ញុំនិយាយការពៀអ្នកស្មោះត្រង់និយាយការពៀនឹងសង្គមជាតិមិនមិនហ៊ុនសែនបំផ្លាញចិត្តហ៊ុនសែនចាប់ខ្មែរពុកហើយតែនិយាយការពៀហ៊ុនសែនខ្ញុំមិនអាចទេខ្ញុំចង់ប្រាប់បងខ្ញុំមិនអាចនិយាយការពៀហ៊ុនសែនបានទេហ៊ុនសែនអាក្រក់ខ្ញុំថាល្អមិនកើតបើសពថ្ងៃដឹកនាំចាប់ខ្មែរដាក់ពន្ធនាគារឲ្យមន្ត្រីអាជ្ញាធរទៅវាយថាប់ធាក់ប្រជាពលរដ្ឋនេះហ៊ុនសែនល្អហ៎នេះហើយហ៊ុនសែនល្អបងពុងខ្មែរហ៎ស្រួលនេះហ៊ុនសែនល្អបងពុងខ្មែរហ៊ុនសែនមិនល្អទេបងប្អូនខ្មែរហើយពួកអបកាប់មួយចំនួននេះហ៊ុនសែនល្អល្អណាស់ហ៎បើហ៊ុនសែនថាថ្ងៃនេះសន្តិភាពហ៎សន្តិភាពតាយម៉ែងឯងកុំចោលយ៉ាខ្វោកបាក់ពួកកណបប្រជាជននេះហ៎ហើយសុំទោសពួកអាញាធរដែលល្អខ្ញុំប៉ះពាល់ហើយខ្ញុំប៉ះពាល់ពួកអាញាធរពួកអាស៊ីបាយប្រជាពលរដ្ឋមើលសកម្មភាពនេះសន្តិភាពណានេះសន្តិភាពនេះប្រជាធិបតេយ្យណាបិមាថោកទៀតបងប្អូនខ្មែរនេះមើលបងប្អូនខ្មែរនេះសន្តិភាពវាយប្រជាពលរដ្ឋខ្មែរឯងចូលពេននេះទៅលើបោះជើងនេះសន្តិភាពណាសន្តិភាពតាងឯងពួកអត្រូវគ្រាប់ពួកអហ៊ុនសែនឌីម៉ាថោកទៀតហាសន្តិភាពម៉ែឯងមែនហានេះនេះប្រជាពលរដ្ឋនេះបងប្អូនថ្ងៃនេះបោះជើងនេះសន្តិភាពហាហេឌីម៉ាថោកទៀតសៃក្តែងក្តែងប្រទេសសន្តិភាពប្រទេសសុខភាពសន្តិភាពតាម៉ែតាណាហាបងប្អូនថ្ងៃមើលនេះសកម្មភាពនេះហាសន្តិភាពមែនសែកឯងក្តែងពលរដ្ឋខ្មែរមានសិទ្ធិពេញលេញនិងសិទ្ធិជាមតិណាមើលនេះក៏មិនខ្ញុំទៅថាខ្ញុំមានផោតាមខ្ញុំអត់នេះមួយទៀតខ្ញុំអត់នេះអមហ្នឹងខ្ញុំអត់ខ្ញុំអត់នេះសន្តិភាពសន្តិភាពផេះបាទពួកអ្នកមានអំណាចទេអ្នកសោត្រង់អ្នកតូចតាចអត់មានសន្តិភាពទេអយុត្តិធម៌ណាសង្គមអយុត្តិធម៌ដោយសារកងកាត់របស់សម្ដេចជួហ៊ុនសែនអាហ្នឹងគឺអញ្ចឹង
ហើយគុំខ្ញុំគុំខឹងខ្ញុំព្រោះខ្ញុំឃើញខ្មែរឈឺចាប់មែននេះឃើញឈឺចាប់ទេបងខ្ញុំឈឺចាប់ទេនេះកំកាត់កំកាត់អំសម្ដេចជួហ៊ុនសែនហឺតើឲ្យតើខ្ញុំនិយាយមិញបានបងខ្ញុំខ្ញុំឃើញអីថាហ្នឹងវាមិនដែរណាគេវាយខ្មែរជប់គេវាយខ្មែរបាក់ជើងមិនហ្នឹងថាឲ្យខ្ញុំនឹងស្ងៀមមិញហ៎តើខ្ញុំនឹងស្ងៀមយ៉ាងម៉េចបងប្អូនខ្មែរហឺយើងឃើញឃើញអញ្ចឹងអូបិទថ្មីកុំមើលដេកចុះធ្វើនឹងខ្ញុំលឺធ្វើជាសមអត់ខ្ញុំឃើញខ្មែរលំបាកតែខ្ញុំនិយាយដើម្បីឲ្យខ្មែរយល់ដឹងឬសង្គមជាតិអាហ្នឹងគឺអញ្ចឹងដល់កអើយអញ្ចឹងខ្មែរយើងគួរយល់ដឹងដល់អ្នកគ្នាហ៊ុនសែនដឹកនាំប្រទេសមិនកើតទីចាត់ចងប្រជារដ្ឋខ្មែរឯងធ្វើបាបប្រជារដ្ឋខ្មែរឯងអញ្ចឹងសូមខ្មែរយើងភ្ញាក់ខ្លួនដល់អ្នកគ្នាបងប្អូនខ្មែរខ្ញុំមិនចង់ខ្មែរវឌ្ឍនាទេដែលសារក្រមការដឹកនាំសម្ដេចជួហ៊ុនសែនធ្វើបាបខ្មែរនិយាយត្រូវបងនិយាយត្រូវណាស់បងនឹងអគុណច្រើនបងស្រីនឹងហ្នឹងឯងហើយខ្ញុំចង់ប្រាប់បងស្រីបងប្អូនខ្មែរទាំងអស់គ្នាខ្ញុំនិយាយការពារអ្នកណាទេប៉ុន្តែបើបង្គុលណាធ្វើល្អខ្ញុំនិយាយការពារហើយបើបង្គុលបំផ្លាញជាតិបង្គុលបោះជាតិខ្ញុំអត់និយាយការពារទេខ្ញុំជេរក្បាលហើយនឹងគឺអញ្ចឹងងាកបងខ្មែរអញ្ចឹងហើយខ្ញុំដល់ម៉ោងធ្វើការខ្ញុំចំណាយពេលកន្លះម៉ោងគេចាំជួបខ្ញុំនៅថ្ងៃក្រោយទៀតដែលសារខ្ញុំខ្ញុំអភ័យវណ្ណៈនិយាយមកភ្លឺពេកដូចថាអ្នកជេរស្បអាខ្លៅពួកអាខូក្បាលខ្លៅអញ្ចឹងខ្ញុំត້ອງតបជាមួយអភ័យវណ្ណៈអញ្ចឹងបងខ្មែរនឹងចំណាយពេលកន្លះម៉ោងខ្ញុំធ្វើការគេធ្វើការបម្រើជាតិថ្ងៃថ្ងៃឡាសក់សោគេមិនដែលអូថាគេស្នេហាជាតិផងហ្នឹងអីចុះឯងស្អីដល់បំពេញសង្គមគេចាប់ដាក់គឺថាបើថាពួកវាបាក់ពួកគ្នាវាស្នេហាជាតិដែលសារពួកអាយស្នេហាជាតិមកគេលុបពៀនហើយហើយសុំទោសបងប្អូនមន្ត្រីដល់ល្អសុំទោសផងគឺថាពួកវាបាក់ពួកគ្នាវាសិនស្នេហាជាតិចេះការពារជាតិជុំមិនក៏យួនលុបពៀនទឹកដីបានមិនក៏យួនបោះតង់ទឹកដីខ្មែរប្រហែលកន្លែងមិនក៏បានហើយកម្ពុជាក្រមមិនក៏យួនគ្រប់ក្រងបានណាអាណាស្នេហាជាតិបើពួកអាយស្នេហាជាតិប្រកាសអាយទិនទាវវិញមកជួនពួកខ្មែរកម្ពុជាក្រមមកកោះត្រល់ទិនទាវវិញមកកោះត្រល់គុនខ្មែរនឹងចងចាំឯងកោះត្រល់គឺជាផោះខ្មែរមិនមិនផោះយួនឯងពួកអាយស្នេហាជាតិអាយទិនទាវវិញមកអុយម៉ាពួកអង្គុនខ្លៅណាចៅគេថាគេថាគេពលសង្គមអ្នកពលសង្គមអីសាយយូភ្លាវហេតុអីមកជេបងប្អូនហេតុអីគេជារត់ជេវាដែលសារយូភ្លាវដាំងជេអញជេក្បាលហើយសាយយូភ្លាវដូចម៉ាខូឆ្កែដែលសារយូភ្លាវដាំងជេក្បាលហើយដូចម៉ាថោកទៀតហឺយកមិញនេះខ្ញុំបានបកស្រាយថាសេចក្តីថ្លែងការណ៍របស់ត្រង់អាផេះអាលិងកដហ៊ុនសែនអាចង់អាដេតស្ការៈអាដូចម៉ាបផ្លើយូភ្លាវប្រាប់ឯងមួយទៀតសុំប្រាប់ឯងមួយទៀតហងនិយាយកុំមកផ្លើគ្រប់ត្រូលលោកហ៊ុនសែនពេកយ៉ាខ្មៅជេបផ្អើពិភពលើពេញពិភពលោកអាមកផ្លើហើយសុំប្រាប់មួយទៀតអ្នកមានមួយចំនួនក្រោយហើយសុំប្រាប់ពួកអានេះអាភ័យប៉ុណ្ណាហើយឯងមានប៉ុណ្ណឹងណាកុំមើងងាយឲ្យគេក្រហើយឯងមានប៉ុណ្ណឹងកុំមើងងាយឲ្យគេប្រាទូរស័ព្ទខ្ចាស់ខ្ចាស់គេប្រាទូរស័ព្ទខ្ចាស់គឺជាសិទ្ធិរបស់គេមិនបានសុំបាយឲ្យស៊ីគេមិនបានសុំលុយឲ្យទិញទូរស័ព្ទទេគេប្រាទូរស័ព្ទខ្ចាស់ប៉ុណ្ណាតែគេប្រាមានតម្លៃគេប្រាទៅស្តង់ដាមិនអីពោះហែងទេប្រាទូរស័ព្ទតម្លៃ10,000ដុល្លារប្រើមិនដឹងរឿងសង្គមមិនដឹងរឿងគេបំផ្លាញជាតិផងហ្នឹងទៅចាប់ប្រកាន់ប្រាប់អភ័យវណ្ណៈប្រទេសថៃប្រាប់ឯងប្រទេសថៃគេមានប៉ុណ្ណាក៏ដោយអ្នកមានឡានប៉ុណ្ណាហើយគេមិនមើងងាយប្រជាពលរដ្ឋគេគេមិនមើងងាយតែប៉ាខ្លះឆាតឯងប្រាប់ឯងប្រទេសថៃបងប្អូនមេតកែអមេរិកខ្ញុំតកែខ្ញុំតកែសំណងខ្ញុំគាត់មានឡាន5គាត់មើលកម្មកខ្មែរយើងគាត់អត់ចេះមើងងាយកម្មកខ្មែរយើងទេគាត់អំណត់ប៉ុន្តែយើងងាកទៅសុខខ្មែរយើងអ្នកមានមួយចំនួនអាខ្លះមានប្រកបប្រកបមើងងាយជាប្រកខ្លួនឯងមើងងាយឲ្យគេក្រគេមានគេឲ្យសិតស្មើគ្នាមានសុខខ្មែរដែលអភ័យណាស់មានឡាន5.1ទូរស័ព្ទតម្លៃរាប់រយបើមើងងាយអ្នកដែលប្រើទូរស័ព្ទតម្លៃថោកថោកក៏គេមានតម្លៃដឹងរឿងសង្គមជាតិដឹងរឿងទឹកដីដែរសុខស្ដីខ្មិចឌឺនឹងឲ្យសុខស្ដីហងអាផៃវណ្ណៈចេះប្រើខុំកណាប្រទេសគេអ្នកមានគេគេមិនចេះរើសអើងអ្នកគេក្រគេមិនចេះនេះអ្នកឯងមានតោខ្ចាស់អ្នកឯងមានកង់ខ្ចាស់អ្នកឯងមានឡានខ្ចាស់ជិះទៅគេអត់សោកគេអត់សុចំអោទេប៉ុន្តែងាកទៅសុខខ្មែរយើងមួយចំនួនអ្នកមានមួយចំនួនសុំអ្នកមានមួយចំនួនកបអ្នកមានមួយចំនួនណា
ខ្ញុំដាក់អ្នកមានមួយឈ្មោះនេះមិនមែនទាំងអស់ទេអញ្ចឹងឃើញអ្នកមានណាឲ្យអ្នកមានថ្លៃថ្នូរផងកុំអាអ្នកមានធ្វើឲ្យកុំអាំងមានធ្វើខ្លួនថោកកុំអាំងមានធ្វើខ្លួនធ្វើថ្លៃថ្នូរខ្ញុំចង់ប្រាប់និងសម្រាប់ពួកអ្នកមាននេះឆ្អមមកពួកឯងហ្មងអាភ័យមិនណាស់ដែរមានតាមមកចិត្តទេធ្វើមានតាមមកចិត្តទេធ្វើឲ្យថ្លៃថ្នូរកុំឲ្យធ្វើខ្លួនថោកបើបើថាឡើងឲ្យថ្លៃឲ្យកុំអាខ្លួនឲ្យថោកនេះវាមិនសមបងប្អូនខ្មែររបស់របរឬថោកទូរស័ព្ទពួកវាតម្លៃរាប់រយដុល្លារទូរស័ព្ទថ្លៃប៉ុន្តែច្រើនថោកទៀតគេលៀបបំពេតគេលៀបបំពេញទឹកដីយើងថាគេមិនបានបំពេញថាទុយតាក់ណាអាក្រុមបកប្រជាជនមួយចំនួនណាអាអ្នកគ្រប់គ្រងប្រជាជនគេលុបបំពេញប៉ុណ្ណឹងហើយថារឿងពេញបន្ទុកទេព្រោះតែយូនគ្រប់គ្រងប្រទេសយើងបានគ្រប់គ្រងហើយប្រទេសកម្ពុជាយើងបានអាហ្នឹងថារឿងធំដូចម៉ែពួកអាគូឆ្កែពួកអាងកែផងដងមកភាក់ខ្លួនហើយរឿងលុបយូនណាលុបលៀបបំពេញជាដែនមកប្រហែលកន្លែងគេថារឿងពេញបន្ទុកអានក៏យូនគ្រប់គ្រងប្រទេសយើងបានថារឿងធំអាហ្នឹងអញ្ចឹងមែនណាពួកអាអ្នកគ្រប់គ្រងប្រជាជនភ្ញាក់ខ្លួនហ្នឹងសួរអាប្រាក់ខូមកកើតហងដូចម៉ាក់ពួកអាខូឆ្កែមិនចង់ប៉ះពាល់ឡាឈុតវាអត់ប៉ះទេខ្ញុំបានអឺខ្ញុំមិនទេអារបបដេឆានពេកខូឆ្កែសុំប្រាំពួកហ្នឹងអារបបដេឆានណាល្មមទៅល្មមល្មមទៅអញមិនចង់ចំណាយពេលទៅជិះក្បាលពួកហែងឯងប្រាប់ពួកហែងពួកអាថោកទេពួកអាក្បាលជាតិហ៊ុនសែននេះឲ្យពួកអាប្រកាប់មុខគាំទ្រអាហ៊ុនសែនដូចជាអភ័យបណ្ណាដូចជាពួកអាក្រុមរតនាស្អីគេពួកហែងគេប្រើខូមកិនហឹងដោយម៉ែបងភ្លឺអញមិនចង់ជិះប៉ាប់មុខប៉ាប់ពួកគ្នាហែងឯងប៉ុន្តែឃើញវាទៅថ្មិចពេកបានជិះក្បាលពួកហែងដោយម៉ាថោកទៀតនេះបងប្រហែលអញ្ចឹងខ្ញុំដល់មកធ្វើការខ្ញុំជុំខ្ញុំជួយលាខ្ញុំជួបគ្នានៅថ្ងៃក្រោយបងខ្មែរហើយថ្ងៃសុំមានប៉ុណ្ណឹងឯងខ្ញុំចំណាយពេលប៉ុណ្ណឹងឯងដែលសារខ្ញុំធ្វើការផងហើយចាំថ្ងៃស្អែកជួបគ្នាទៀតហើយសុំជូនពរបងប្អូនខ្មែរអ្នកចូលមើលកាលខ្ញុំវិញពីរយៈជាងសុំជូនពរបងប្អូនខ្មែរទាំងអស់គ្នាទាំងក្នុងស្រុកនិងក្រៅស្រុកសុំថាសាសុខភាពទាំងអស់គ្នាហើយសុំខ្មែរយើងជាស្រឡាញ់ការពារយុទ្ធធម៌ជាស្រឡាញ់ហើយអ្នកស្នេហាជាតិផងដូចជាលោកគ្រូដងឈុនហ្នឹងគាត់មិនក្បត់ជាតិទេហើយគាត់ធ្វើល្អដាក់ប្រជាពលរដ្ឋធ្វើល្អដាក់កម្មកកម្មការនេះអញ្ចឹងសូមឲ្យខ្មែរយើងទាំងអស់គ្នាសូមឲ្យតស៊ូទាំងអស់គ្នាដើម្បីទាមទារឲ្យរបបទីក្រុងភ្នំពេញដោះលែងលោកគ្រូដងឈុនលោកគ្រូដងឈុនអត់មានកំហុសអ្វីទេអញ្ចឹងសូមឲ្យខ្មែរទាំងអស់គ្នាខ្ញុំឲ្យចូលរួមទាមទារទាំងអស់គ្នាទាំងក្នុងសុខនិងក្រៅសុខសូមឲ្យខ្មែរសាមគ្គីខ្មែរនឹងឈ្នះហើយខ្ញុំក៏ចូលរួមដែរបាទសូមអរគុណសូមជម្រាបលាពីខ្ញុំសំបូកេមរៈបាទបាយបាយអរគុណច្រើន